រឿងទុកលំបាកផ្លូវកាយផ្លូវចិត្តស្ទើរស្លាប់ស្ទើររស់ដែលកន្លងទៅហើយគឺយើងបានយកមកនិយាយយ៉ាងសប្បាយរីករាយនៅក្នុងពេលនេះយ៉ាងណាមិញឥឡូវនេះទោះជាមានរឿងទុកសោកប៉ុណ្ណាក៏ដោយវានឹងក្លាយទៅជារឿងថ្លុកកំ្លែងសម្រាប់ពេលក្រោយដែលបានឆ្លងផុតអំពីសេចក្តីទុកសោកនេះទៅដូច្នេះត្រូវចេះអត់ចេះធន់កុំឆេវឆាវដំរីស្លាប់នៅសល់ភ្លុកទុករចនាសីហៈខ្លាខ្សែជីវាគេយកស្បែកមនុស្សស្លាប់ទៅនៅសល់គុណគំរូឯងតែដោយឡែករឿងឯកជនទៅតាមកម្មអ្នកណាអ្នកណាបោះបង់យើងចោលគឺជារឿងដែលយើងគ្រប់គ្រងមិនបានតែក៏មិនសំខាន់ណាស់ក្នុងការគ្រប់គ្រងនោះដែរសំខាន់បំផុតគឺយើងមិនបោះបង់ខ្លួនឯងត្រូវនៅមើលថែដោយសតិសម្បជញ្ញៈកុំចោលខ្លួនទៅសាបគប់លះលោះជាមួយនឹងបាបកម្មក្នុងលោកនេះមិនមានសុខរហូតហើយក៏មិនមានទុក្ខរហូតនោះដែរមានតែការផ្លាស់ប្ដូរប៉ុណ្ណោះឯងដែលរហូតដូច្នេះបើយើងជាមនុស្សមានទិសដៅទោះបីជារលក់សមុទ្រព្យុះនៃជីវិតដូរផ្លាស់យ៉ាងណាទីបំផុតគឺត្រូវបញ្ចប់ព្រោះផុតចាកវដ្តសង្សាររបស់ខ្លះយើងគិតថាបានមកដោយងាយងាយឬបានមកដោយឯងឯងម្ល៉ោះហើយយើងក៏មិនបានយកចិត្តទុកដាក់ថាជារបស់មានតម្លៃដែលគួរឲ្យស្កប់ចិត្តមិនលោភលន់និងត្រូវប្រឹងប្រែងប្រាប់ប្រាស់ឲ្យបានជាប្រយោជន៍ទាន់ពេលវេលាដែលនៅមាននោះឡើយទាំងអ្វីៗដែលនៅមាននោះជាលៀបដល់ក្រៃលែងទៀតផងដូចជាកំណើតមនុស្សក្តីការមិនមានរោគក្តីត្រៃសរណគមក្តីចលក្តីព្រះភ្នោះក្តីបដិបត្តិតាមព្រះសទ្ធម្មក្តីសូមពិចារណាតាមការគូសូមមានជីវិតបានរួចផុតពីបំណុលគ្រប់យ៉ាងមនុស្សយើងដែលរស់នៅក្នុងក្រសែនៃតណ្ហាឧបាទានរមែងចង់មើលនៅទេសភាពល្អទៅតាមការពេញចិត្តនិងទៅតាមការនិយមឯចំណែកការរស់នៅក៏ដូច្នោះដែរតែថាមិនអាចផុតទុកឡើយមានតែការឃើញដោយបញ្ញានៅធម្មតាធัวដោយមិនប្រកាន់ហើយក៏មិនប្រទុះដែររស់នៅក្នុងការសិក្សាយ៉ាងនេះទើបបាននៅនេខមៈសុខពិតៗបដិបត្តិធัวគឺការដឹងធัวពិតហើយតណ្ហារមែងរលួត